Hello everybody, welcome to my video. Ba cho đây là rồi kia son sma kom chu cam kan cam ti din pi sang leរបស់ខ្ញុំថ្ងៃនេះគឺយើងធ្វើការសិក្សាទៅលើមេរៀនរបស់យើងជាបន្តទៀតអូខេ Study English ហើយអ្វីដែលយើងត្រូវសិក្សាថ្ងៃនេះគឺយើងសិក្សាទៅលើ phrase ក៏ដូចជា phrasal verb មួយចំនួនដែលយើងនឹងត្រូវប្រើប្រាស់ប្រចាំថ្ងៃឥឡូវ phrasal verb ដែលយើងបានបង្ហាញនៅលើចំណងជើងនេះគឺមាន Yammer on about អញ្ចឹង Yammer on ហើយនឹង Yammer on about មានន័យថានិយាយក្នុងភាពមួម៉ៅឬក៏ក្នុងភាពខឹងណាខឹងសម្បាអំពីរឿងអីមួយ Yak on ឬក៏ yak on about ឬក៏ yak on about គឺប្រើដូចគ្នាណាបន្តនិយាយក្នុងភាពមួម៉ៅអូខេអញ្ចឹងកាលណានរណាម្នាក់ដែលគាត់និយាយក្នុងសភាពមួម៉ៅនិយាយមិនឈប់ណានិយាយហើយនិយាយទៀតគឺគេប្រើពាក្យ yak on ឬក៏ yak on about អូខេអញ្ចឹងមួយទៀតគឺ write out មានន័យថាគាត់ត្រាលម្អិតទៅលើរឿងអីមួយណា write out តើឥឡូវដើម្បីឲ្យកាន់តែច្បាស់យើងចូលទៅក្នុងមេរៀនរបស់យើងអញ្ចឹងជាដំបូងនេះគឺ Yammer on គឺមានន័យថានិយាយក្នុងសភាពមួម៉ៅឬក៏និយាយក្នុងសភាពមិនសប្បាយចិត្តណាដោយមានភាពក្រេវក្រោធនៅក្នុងខ្លួនអូខេ Yammer on about អូខេបងប្អូនអាចប្រើពាក្យ Yammer on ឬក៏ Yammer on about នេះគឺជា definition របស់វាជានិយមន័យជាភាសាអង់គ្លេសគឺមានន័យថា to talk in an annoying way or complain អញ្ចឹង to talk in មានន័យថានិយាយនៅក្នុងសភាព an annoying way ក្នុងសភាពរបៀបមួម៉ៅណា annoying way របៀបមួម៉ៅ or ឬក៏ complain ឬក៏ត្អូញត្អែពីរឿងអីមួយអូខេអញ្ចឹង Yammer on ឬក៏ Yammer on about example ឥឡូវបងប្អូនមើលឧទាហរណ៍ they yammer on and onអូខេអញ្ចឹង they yammer on and on អញ្ចឹងមានន័យថាពួកគេនិយាយណានិយាយក្នុងសភាពមួម៉ៅហ្នឹងគឺនិយាយហើយនិយាយទៀតនិយាយហើយនិយាយទៀតអូខេអញ្ចឹងគឺមានន័យថានិយាយអត់ឈប់ណាអញ្ចឹងពាក្យ on and on គឺមានន័យថាបន្តរហូតណាឬក៏មួយទៀតគឺមានន័យថាអត់ឈប់ឈរអូខេ on and on អូខេអញ្ចឹង they yammer on and on អូខេអញ្ចឹងមានន័យថាពួកគេនិយាយក្នុងភាពមួម៉ៅណានិយាយដែលណាដដែលនិយាយហើយនិយាយទៀត He just yammer on and on about how terrible the weather was អញ្ចឹង he just yammer on នឹងមានន័យថាគាត់នឹងគឺនិយាយក្នុងសភាពមួម៉ៅ about អំពីអីគេ how terrible the weather was how terrible the weather was អំពីភាពដែលគួរឲ្យស្អប់ខ្ពើមរបស់អ្នកបម្រើណាអ្នកបម្រើមានន័យថាអ្នករត់តុកណាមិនអ្នកបម្រើតាមផ្ទះទេអញ្ចឹងពាក្យ waiter នេះគឺអ្នកបម្រើការតាមតុកនៅ in the restaurant នៅក្នុងភោជនីយដ្ឋានណាបងប្អូនអញ្ចឹងពាក្យ terrible នេះគឺមិនល្អអាក្រក់គួរឲ្យខ្លាចគួរពើមរអើម horrible yak on about គឺមានន័យថាបន្តនិយាយក្នុងភាពមួម៉ៅណាក្នុងភាពខឹងសម្បា yak on ណា yak on about អូខេ yak on about អូខេបន្តនិយាយក្នុងសភាពមួម៉ៅពីរឿងអីមួយ to continue talking in an annoying way about something to continue មានន័យថាបន្តណា to continue គឺបន្ត talking បន្តនិយាយ in an annoying way នៅក្នុងរបៀបដែលមួម៉ៅណារបៀបមួម៉ៅ about អំពី something អំពីរឿងរ៉ាវផ្សេង about something អំពីរឿងរ៉ាវផ្សេង can be repeated for emphasis can be អាចជាការថាឡើងវិញណាចឹងមានន័យថាដដែល for emphasis សម្រាប់បញ្ជាក់ណាសម្រាប់បញ្ជាក់ដដែលឲ្យគេដឹងណា example តោះឥឡូវយើងមើលឧទាហរណ៍ he just yak on and on អូខេគាត់បន្តណាគាត់បានបន្តនិយាយក្នុងសភាពមួម៉ៅដដែលអញ្ចឹងពាក្យ on and on អូខេអញ្ចឹងមានន័យថាបន្តនិយាយអត់ឈប់ណាបងប្អូនអូខេអញ្ចឹង yak on មានន័យថាបន្តនិយាយក្នុងសភាពមួម៉ៅ she just
yak on and on about her husband's new job he just yak on and on about her husband's new job នាងបានបន្តនិយាយឥតឈប់អំពីមុខរបរថ្មីរបស់ប្តីនាង okay her husband's new job មុខរបរថ្មីរបស់ប្តីនាង okay យើងចូលទៅដល់ phrasal verb មួយទៀតបងប្អូនគឺ write down នេះគឺមានន័យថាសរសេរកត់ត្រាណាសរសេរកត់ត្រា okay write down វាស្មើនឹងពាក្យថា record នេះគឺមានន័យថាសរសេរកត់ត្រាដូចតែគ្នាទេ write down the direction so you don't forget them write down the directions ចូលសរសេរណាចូលសរសេរទិសដៅឬក៏គោលដៅដែលយើងត្រូវទៅណា direction ហ្នឹងដូច្នេះអ្នកមិនអាចបំភ្លេចពួកគេបាននោះទេអូខេអញ្ចឹងពាក្យ write down the directions មានន័យថាចូលសរសេរឬក៏ចូលកត់ត្រា the direction មានន័យថាទិសដៅឬក៏គោលដៅ so ដូច្នេះ you don't forget them អ្នកមិនភ្លេចពួកវានោះទេ you don't forget them អញ្ចឹងពាក្យ forget នឹងភ្លេចអញ្ចឹង you don't អ្នកមិន forget them អ្នកមិនភ្លេចពួកវានោះទេ write out មានន័យថាកត់ត្រាលម្អិតណាកត់ត្រាលម្អិតពីរឿងអីមួយ write out កត់ត្រាលម្អិតពីរឿងអីមួយ write out write down every word or letter អញ្ចឹងសរសេរគ្រប់ពាក្យណាគ្រប់ពាក្យឬក៏អក្សរទាំងអស់អញ្ចឹងកាលណាគេប្រើពាក្យ write out មានន័យសរសេរឲ្យបានល្អិតល្អន់ហើយពាក្យ write down សរសេរកត់ត្រាហើយពាក្យ write out ហ្នឹងសរសេរបានល្អិតល្អន់មានន័យថាសរសេរគ្រប់ពាក្យឬក៏គ្រប់អក្សរទាំងអស់ឲ្យតែមានឲ្យតែគេហៅឲ្យតែគេនិយាយណាអញ្ចឹង write down every words and letter write out examples ទីហោត he wrote out the lyrics so I could understand what the singer was saying he wrote out the lyrics គាត់បានសរសេរបទចម្រៀងអញ្ចឹងពាក្យ lyric នេះគឺបទចម្រៀងមានកាបគួនកាបឃ្លោងអីហ្នឹងណាអញ្ចឹង lyric he wrote out អញ្ចឹងពាក្យ wrote out មានន័យថាសរសេរកត់ត្រាណាសរសេរគ្រប់ម៉ាត់គ្រប់ពាក្យthe lyric នៅបទចម្រៀងហ្នឹង so I could understand ដូច្នេះខ្ញុំអាចយល់ what the singer was saying អ្វីដែលអ្នកចម្រៀងបាននឹងកំពុងនិយាយ write up មានន័យថារៀបចំសរសេររបាយការណ៍ណា write up សរសេររៀបចំរបាយការណ៍ prepare a report រៀបចំចាត់ចែង a report របាយការណ៍ prepare a report សរសេររៀបចំចាត់ចែងរបាយការណ៍ he wrote up a business proposal in order to get a loan he wrote up គាត់បានសរសេរ a business proposal សំណើស្នើសុំធ្វើជំនួញណាសំណើស្នើសុំខាងការធ្វើជំនួញនៅក្នុងគោលបំណងដើម្បីទទួលបាននៅប្រាក់កម្ចីអញ្ចឹងយើងមើលពាក្យនេះពាក្យ wrote up គឺមានន័យថាសរសេររៀបរាប់ជារបាយការណ៍ណា prepare a report រៀបចំរបាយការណ៍មានន័យថារៀបចំសរសេរណា he wrote up ហ្នឹងមានន័យថាគាត់បានរៀបចំសរសេរ a business proposal គឺពាក្យស្នើសុំទៅគេដើម្បីសុំអីមួយហ្នឹង proposal business proposal ការស្នើសុំនៃការរកស៊ីការធ្វើជំនួញ in order to ដើម្បីទទួលបាន to get នឹងទទួលបាន a loan ប្រាក់កម្ចីពាក្យ loan នឹងប្រាក់កម្ចីអូខេឥឡូវយើងមាន phrasal verb បន្តទៀតគឺ watch out មានន័យថាប្រយ័ត្នណា watch out ប្រយ័ត្នវាស្មើពាក្យថា be careful ហ្នឹងគឺប្រយ័ត្នអញ្ចឹងពាក្យ watch មើល out នឹងក្រៅបើយើងប្រែន័យត្រង់វាគឺមានន័យថាមើលទៅក្រៅប៉ុន្តែយើងអាចប្រែម្យ៉ាងទៀតថា be careful ប្រយ័ត្ន watch out okay there's a red tall snake ប្រយ័ត្នមានពស់ណាមានពស់កន្ទុយកណ្ដឹងមួយពស់កន្ទុយកណ្ដឹងអញ្ចឹងពស់កន្ទុយកណ្ដឹងនេះគឺវាពឹសណាពស់ពឹសនៅជាពិសេសនៅគឺនៅតាមមហាសមុទ្រខ្សាច់ប្រទេសដែលមានខ្សាច់ច្រើនណា red tall snake ហ្នឹងគឺពស់កន្ទុយកណ្ដឹងពាក្យ red tall ហ្នឹងដូចជាកណ្ដឹងឬក្ររឿងអូខេអញ្ចឹងជា red tall snake ជាប្រភេទពស់ពឹសណាបងប្អូនអូខេអញ្ចឹងនៅពេលដែលមានអីមួយរៀបតែនឹងកើតឡើងបងប្អូនចង់ស្រែកប្រាប់ណាម្នាក់ឲ្យគាត់ប្រយ័ត្នបងប្អូនអាចប្រើពាក្យ watch out អូខេប្រយ័ត្នអូខេវាស្មើពាក្យ
be careful គេដូចទៅគ្នាទេគេ watch out for ហ្នឹងក៏ដូចតែលើដែរគ្រាន់ថាគេប្រថែមពាក្យ for គឺមានន័យថាប្រយ័ត្នសម្រាប់រឿងអីមួយ be careful of អូខេ be careful of ប្រយ័ត្នសម្រាប់រឿងអីមួយណា watch out for snakes while you are hiking in the desert watch out for snakes ប្រយ័ត្នណាប្រយ័ត្នសម្រាប់ពស់មានន័យប្រយ័ត្នពស់ណា watch out for snake នឹងមានន័យប្រយ័ត្នពស់ while ខណៈពេល you are hiking ខណៈពេលដែលអ្នកកំពុងតែដើរ in the desert នៅក្នុងសមុទ្រខ្សាច់ desert ហ្នឹងគឺសមុទ្រខ្សាច់អូខេ desert អូខេអញ្ចឹងបងប្អូនមេរៀនទាក់ទងជាមួយ phrasal verb យើងគឺសូម slash តែប៉ុណ្ណឹងហើយសូមបងប្អូនកុំភ្លេចចុចសញ្ញាកណ្ដឹងនិង subscribe ដើម្បីទទួលបានមេរៀនថ្មីៗពីខ្ញុំ